Khi số đây ngọc này ngày nay dân riêng mê riêng mũi tê tô nâng sa cam phiếp và trăm tháng ngày mà daily routine chẳng là không mê riêng ấy nhằm nâng miên sầm nụ mùi chùm nuốn hay nâng chùm lời và chẳng chùm lời này còn đã chia suggested answer chùm lời đã dân ai pra lời tại nâng sầm nụ nâng bạn bạn thấy ai nâng miên chùm lời tràn chẳng đi tiết Okay, daily routine. Some nô tìm mùi bao giờគឺwhat time do you get up? What time do you get up? Bạn. Chẳng what time យើងប្រើថាម៉ោងប៉ុន្មានបាទ get up ក្រោកពីគេងបាទចឹងយើងប្រើថាតើអ្នកក្រោកពីគេងនៅម៉ោងប៉ុន្មានបាទចឹងចំពោះសំណួរនេះយើងអាចឆ្លើយបានដូចនេះបាទ I get up at 6 a.m. I get up at 6 a.m. បាទ 6 a.m. គឺម៉ោង6ព្រឹកបាទ6 p.m. គឺម៉ោង6ល្ងាចបាទប៉ុន្តែនេះគឺ6 a.m. ម៉ោង6ព្រឹកអញ្ចឹងយើងប្រើថាខ្ញុំក្រោកពីគេងនៅម៉ោង6ព្រឹកបាទសំណួរទី2គឺ What do you have for breakfast? What do you have for breakfast? Breakfast អាហារពេលព្រឹក What do you have តើអ្នកញ៉ាំអ្វីបាទមិនមែនប្រែថាមានទេណា have ហ្នឹងគឺប្រែញ៉ាំដោយសារយើងប្រើជាមួយអាហារបាទអញ្ចឹងយើងប្រើថាតើអ្នកញ៉ាំអ្វីបាទតើអ្នកបានអ្វីញ៉ាំសម្រាប់អាហារពេលព្រឹកបាទ I have rice and chicken for breakfast បាទអញ្ចឹងប្រែថាខ្ញុំញ៉ាំបាយហើយនឹងសាច់មាន់សម្រាប់អាហារពេលព្រឹកបាទ I have rice and chicken for breakfast បាទសំណួរទី3របស់យើងគឺ How do you go to school អាហ្នឹងសម្រាប់យើងជាសិស្សបើសិនយើងជាអ្នកធ្វើការ How do you go to work បាទអញ្ចឹងយើងប្រើថាតើអ្នកទៅសាលារៀនឬក៏តើអ្នកទៅធ្វើការដោយរបៀបណាបាទ How នឹងប្រែថាដោយរបៀបណាដោយវិធីណាបាទ How do you go to school តើអ្នកទៅសាលារៀនដោយវិធីណា How do you go to work តើអ្នកទៅធ្វើការដោយវិធីណាបាទ I go to school by motorbike ឬក៏ I go to work by motorbike ចឹងប្រើថាខ្ញុំទៅសាលាឬក៏ខ្ញុំទៅធ្វើការដោយជិះម៉ូតូបាទដោយជិះម៉ូតូបាទសំណួរបន្ទាប់ What time do you start school ឬក៏ What time do you start work បាទ What time do you start school ឬក៏ What time do you start work យើងប្រើថាតើអ្នកចាប់ផ្ដើមចូលរៀនឬក៏តើអ្នកចាប់ផ្ដើមធ្វើការនៅម៉ោងប៉ុន្មានបាទ start នឹងចាប់ផ្ដើមបាទ I start school or I start work at 8 a.m. បាទខ្ញុំចាប់ផ្ដើមថ្នាក់រៀនឬក៏ខ្ញុំចាប់ផ្ដើមធ្វើការនៅម៉ោង8ព្រឹកបាទ 8 a.m. គឺម៉ោង8ព្រឹក Hey, do you have a long lunch break? Do you have a long lunch break? Lunch break ហ្នឹងគឺសម្រាប់ថ្ងៃត្រង់បាទសម្រាប់ញ៉ាំអាហារថ្ងៃត្រង់ Long ហ្នឹងយើងប្រែថាវែងបាទរយៈពេលយូរបាទអញ្ចឹងយើងប្រែមកតើអ្នកសម្រាប់អាហារថ្ងៃត្រង់យូរទេបាទបើន័យថាយើងមានពេលយូរទេសម្រាប់អាហារថ្ងៃត្រង់ហ្នឹង Yes, I have 2 hours for lunch break. Yes, I have 2 hours for lunch break. បាទឬក៏ចាស់ខ្ញុំមានពេល2ម៉ោងសម្រាប់អាហារថ្ងៃត្រង់បាទអញ្ចឹងយូរគួរសមដែរ What time do you finish school or what time do you finish work
finish នឹងបញ្ចប់ឬក៏ចប់បាទអញ្ចឹងយើងប្រែថាតើអ្នកបញ្ចប់ថ្នាក់រៀនឬក៏តើអ្នកចប់ការងារនៅម៉ោងប៉ុន្មានបាទ I finish school ឬក៏ I finish work at 6 p.m. បាទអញ្ចឹងខ្ញុំចប់ថ្នាក់ឬក៏ខ្ញុំចប់ការងារនៅម៉ោង6ល្ងាចបាទ6 p.m. What do you do after school or what do you do after work? What do you do after school or what do you do after work? បាទអញ្ចឹងយើងប្រែថាតើអ្នកធ្វើអ្វីបន្ទាប់ពីម៉ោងសិក្សាឬក៏បន្ទាប់ពីម៉ោងសាលាហើយបើយើងជាអ្នកធ្វើការគេសួរថាតើអ្នកធ្វើអ្វីបន្ទាប់ពីម៉ោងធ្វើការបាទ I go to the gym បាទ I go to the gym បាទខ្ញុំទៅកន្លែងហាត់ប្រាណ gym គឺកន្លែងហាត់ប្រាណអ្នកនរស្គាល់ហើយ gym បាទហើយសំណួរបន្ទាប់ Do you relax in the evening? Do you relax in the evening? Relax នឹងប្រែថាសម្រាកលំហែបាទ evening in the evening ពេលល្ងាចតើអ្នកសម្រាកនៅពេលល្ងាចទេបាទ Yes I do I listen to the music បាទខ្ញុំសម្រាកតាខ្ញុំស្ដាប់តន្ត្រីលេងបាទ listen នឹងស្ដាប់ music តន្ត្រី I listen to the music ខ្ញុំស្ដាប់តន្ត្រីលេងបាទសំណួរបន្តទៀត When do you do English homework? When do you do English homework? When នឹងនៅពេលណា English homework លំហាត់ភាសាអង់គ្លេសអញ្ចឹងយើងប្រែថាតើអ្នកធ្វើលំហាត់ភាសាអង់គ្លេសនៅពេលណា Okay. I do it at night before bed. I do it at night before bed. Before bed នឹងមុនពេលចូលគេងបាទមិនមែនប្រែថាមុនក្រេទេបាទអញ្ចឹងយើងប្រែថាខ្ញុំធ្វើវានៅពេលយប់មុនពេលចូលគេងបាទ night ពេលយប់ at night okay then I do it at night before bed បាទសំណួរបន្ទាប់ What time do you go to bed? What time do you go to bed? Go to bed នឹងចូលគេងបាទ What time ម៉ោងប៉ុន្មានតើអ្នកចូលគេងនៅម៉ោងប៉ុន្មានបាទ Okay I go to bed at about 11 p.m. I go to bed at about 11 p.m. បាទនៅពេលដែលយើងមិនប្រកាសយើងប្រើពាក្យថា about ដែលប្រែថាប្រហែលជាបាទ about 11 p.m. ប្រហែលជាម៉ោង11យប់បាទអញ្ចឹងប្រយោគនេះយើងប្រែថាខ្ញុំចូលគេងនៅម៉ោងប្រហែល11យប់ Okay I go to bed at about 11 p.m. How do you feel at the end of the day? How do you feel at the end of the day? បាទ How do you feel តើអ្នកមានអារម្មណ៍យ៉ាងណាមានអារម្មណ៍យ៉ាងដូចម្ដេចបាទ at the end of the day នៅចុងបញ្ចប់នៃថ្ងៃបាទ end of the day ណាចុងបញ្ចប់នៃថ្ងៃនឹងបានន័យថាពេលយើងធ្វើការឬក៏យើងរៀនពេញមួយថ្ងៃហើយនៅចុងបញ្ចប់នៃថ្ងៃហ្នឹងតើយើងមានអារម្មណ៍បែបណាអញ្ចឹងយើងប្រែសរុបមកតើអ្នកមានអារម្មណ៍យ៉ាងណានៅចុងបញ្ចប់នៃថ្ងៃ Sometimes I feel tired Sometimes ពេលខ្លះឬក៏ជួនកាល I feel tired ខ្ញុំមានអារម្មណ៍ថាអស់កម្លាំងបាទអញ្ចឹងយើងប្រែថាពេលខ្លះខ្ញុំមានអារម្មណ៍ថាអស់កម្លាំងអូខេហ្នឹងហើយសម្រាប់សំណួរចម្លើយទាក់ទងទៅនឹង daily routine វីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងហើយនៅមានសំណួរចម្លើយច្រើនទៀតទាក់ទងនឹងសកម្មភាពប្រចាំថ្ងៃដូចគ្នាដែលមានច្រើនទៀតអញ្ចឹងប្រហែលជាខ្ញុំអាចនឹងធ្វើនៅវីដេអូបន្តទៀតបាទ
ចឹងអរគុណសម្រាប់ការទេសនាតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូបន្ទាប់បាយបាយ